ធនាគារជាតិនៃកម្ពុជាបានសម្រេចបញ្ឈប់ការផ្ដល់អាជ្ញាប័ណ្ណថ្មីសម្រាប់ប្រកបអាជីវកម្មគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើនេះបើតាមការជឿដំណឹងរបស់ធនាគារជាតិនៃកម្ពុជាការពីថ្ងៃទី6ខែធ្នូឆ្នាំ2021ធនាគារជាតិនៃកម្ពុជាបានសម្រេចបញ្ឈប់ការផ្ដល់អាជ្ញាប័ណ្ណថ្មីសម្រាប់ប្រកបអាជីវកម្មគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើចាប់ពីថ្ងៃជឿដំណឹងនេះ